សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការណែនាំនៅឧបករណ៍វាស់វែងដីធ្លី DGPI កាន់ដៃឈ្មោះថា AC RDK ឧបករណ៍វាស់វែងនេះយើងអាចធ្វើការវាស់វែងនិងទទួលបាននៅសុខភាពខ្ពស់រហូតដល់កម្រិតសង់នីម៉ែត្រហើយយើងអាចធ្វើការវាស់វែងនៅទីតាំងដែលមានប្រព័ន្ធអ៊ីនធឺណិតនិងគ្មានប្រព័ន្ធអ៊ីនធឺណិតទទួលបានសុខភាពខ្ពស់ដូចគ្នាក្នុងករណីដែលយើងធ្វើការវាស់វែងនៅទីតាំងដែលមានប្រព័ន្ធអ៊ីនធឺណិតប្រសិនរបស់យើងនឹងបង្ហាញនៅ solution fix នោះមានន័យថាការវាស់វែងរបស់យើងនឹងទទួលបានសុខភាពខ្ពស់ចន្លោះពី2សង់ទីម៉ែត្ររហូតដល់10សង់ទីម៉ែត្រហើយក្នុងករណីដែលយើងធ្វើការវាស់វែងនៅទីតាំងដែលមិនមានប្រព័ន្ធអ៊ីនធឺណិតប្រសិនរបស់យើងនឹងបង្ហាញនៅ solution single នោះមានន័យថាការវាស់វែងរបស់យើងនឹងមានភាព error ខ្ពស់រហូតដល់1ម៉ែត្រទៅ1ម៉ែត្រកន្លះដូចនេះដើម្បីធ្វើឲ្យចំណុចដែលយើងធ្វើការវាស់វែងនៅទីតាំងដែលមិនមានប្រព័ន្ធអ៊ីនធឺណិតបានសុក្រិតយើងត្រូវធ្វើការប្រើប្រាស់នៅវិធីសាស្ត្រមួយឈ្មោះថា PPK ដែលយើងនឹងធ្វើការ process វានៅក្នុងកម្មវិធី Telegram វីដេអូនេះបង្ហាញអំពីរបៀបក្នុងការវាស់វែងម៉ាស៊ីន A3RDK នៅក្នុងតំបន់ដែលមិនមានប្រព័ន្ធអ៊ីនធឺណិតដោយដំបូងយើងត្រូវធ្វើការវាស់វែងយកចំណុចដែលយើងចង់បានរួចហើយយើងត្រូវធ្វើការ process វាទៅក្នុងកម្មវិធី Telegram